បងបាត់អ្នកជំនួយសូមជម្រាបសួរដល់លោកអ្នកបងប្អូនទាំងអស់ជាទីស្រឡាញ់ក្នុងប្រគំប្រងម្ចាស់បងប្អូនសុខសប្បាយទេអរគុណប្រងដល់ថ្ងៃនេះយើងមានតាភ្លៀងមែនមួយបែដោយពីរបែខំខំអរគុណប្រងហើយសូមឲ្យយើងបានយកគម្ពីរមកនៅថ្ងៃនេះយើងនឹងពិចារណាព្រះបន្ទូលរបស់ផងព្រះអង្គនៅក្នុងគម្ពីររ៉ូមតទៅទៀតហើយសូមឲ្យអស់លោកអ្នកបងប្អូនបានបើកទៅក្នុងគម្ពីររ៉ូមចំពោះ8ពីអតីតកន្លងមកយើងបានពិចារណាព្រះបន្ទូលព្រះអង្គជាមួយគ្នានៅក្នុងរ៉ូមចំពោះ8ប៉ុន្តែដល់ខ30នៅថ្ងៃនេះយើងនឹងពិចារណាព្រះបន្ទូលព្រះអង្គនៅរ៉ូមដដែលចំពោះ8ខ31ដល់សខ39ហើយបើយើងមើលពីការដែលយើងពិចារណាព្រះបន្ទូលរបស់ផងព្រះអង្គកន្លងមកប្រាប់ឲ្យយើងបានដឹងអំពីព្រះវិញ្ញាណដឹកនាំយើងហើយព្រះវិញ្ញាណនឹងដឹកនាំយើងទៅដល់ស្រីល្អដល់អនាគតហើយនៅថ្ងៃនេះយើងនឹងពិចារណាព្រះបន្ទូលរបស់ផងព្រះអង្គអំពីការធានារាប់រងរបស់អ្នកជឿក្នុងព្រះគ្រីស្ទឬក៏ការធានាអះអាងរបស់អ្នកជឿក្នុងព្រះគ្រីស្ទបងប្អូនបន្តពីសួរថាដូច្នេះបងប្អូនមើលនៅក្នុងខ31យើងនឹងខ្លាញ់ប្រាប់ពីសេចក្តីទាំងនេះថាដូចម្តេចលោកស្វាប៉ូលក៏មានអំណរដល់ពលពេញចំពោះអស់ទាំងប្រពរនិងសេចក្តីសង្គ្រោះដល់នៅអស់កាលជានិច្ចសម្រាប់អស់អ្នកដែលជឿអញ្ចឹងហើយបានជានៅថ្ងៃនេះយើងពិចារណាជាមួយគ្នាអំពីការថ្លែងប្រាប់នៅមូលហេតុសំខាន់3យ៉ាងចំពោះទំនុកចិត្តដែលប្រកបដោយជ័យជំនះរបស់ផងលោកបងប្អូននឹកចាំនៅក្នុងគម្ពីររ៉ូមចំពោះ8ខ1ប្រាប់ថាហេតុនោះនៅជាន់នេះអ្នកណាដែលនៅក្នុងព្រះគ្រីស្ទយេស៊ូវនោះគ្មានទោសបងប្អូនយើងទាំងអស់គ្នានៅក្នុងព្រះគ្រីស្ទយេស៊ូវមានទោសអរគុណព្រះអង្គពីព្រោះយើងដឹងហើយថាយើងដឹងថាបាត់អំណាចរបស់ព្រះវិញ្ញាណនៃជីវិតដែលនៅក្នុងព្រះគ្រីស្ទយេស៊ូវនោះទ្រង់បានប្រោសឲ្យខ្ញុំបានរួចពីអំណាចអំពើបាបនិងសេចក្តីស្លាប់ហើយព្រះអង្គទ្រង់បានប្រោសយើងរួចហើយពីអំណាចនៃអំពើបាបហើយនឹងសេចក្តីស្លាប់សម្រាប់ថ្ងៃនេះយើងមិននៅក្រោមអំណាចនៃអំពើបាបឬសេចក្តីស្លាប់ទៀតទេយើងបានរួចហើយយើងបានរួចពីទោសផលអរគុណព្រះអង្គឥឡូវយើងមើលពិចារណាពីទំនុកចិត្តអញ្ចឹងបានយើងជឿថាខ្ញុំទុកចិត្តហ្នឹងទំនុកចិត្តដែលប្រកបដោយជ័យជំនះ3យ៉ាងទី1ទំនាក់ទំនងរវាងអ្នកជឿជាមួយនឹងព្រះទី2ទំនាក់ទំនងរបស់អ្នកជឿជាមួយនឹងព្រះគ្រីស្ទហើយទី3ទំនាក់ទំនងរបស់អ្នកជឿជាមួយកលតិសាមុនពេលដែលយើងពិចារណាព្រះបន្ទូលព្រះអង្គសូមឲ្យបងប្អូនបានងើបឈរឡើងហើយយើងនឹងអធិដ្ឋានបន្តិចសូមព្រះអង្គជួយបំភ្លឺពន្យល់យើងឲ្យយើងយល់ព្រះបន្ទូលព្រះអង្គ
ព្រះម្ចាស់ជាព្រះនៃកូនប្រងឲ្យកូនចូលមកចំពោះព្រះអង្គគុណទាំងអព្រះគុណព្រះអង្គនៅព្រះពរទាំងឡាយដែលព្រះអង្គទ្រង់បានប្រទានមកសម្រាប់កូនទាំងអស់គ្នាឲ្យកូនទាំងអស់គ្នាបាននៅក្នុងព្រះគ្រីស្ទយេស៊ូវហើយអរគុណព្រះអង្គដែលគ្រប់ការទាំងអស់ដែលព្រះគ្រីស្ទយេស៊ូវបានធ្វើសម្រាប់ទូបង្គំយើងខ្ញុំដោយព្រះសេចក្តីស្រឡាញ់ដ៏ធំដែលព្រះអង្គមានចំពោះទូបង្គំយើងខ្ញុំព្រះអង្គរើសហៅទូបង្គំយើងខ្ញុំព្រះអង្គទ្រង់បានរាប់យើងខ្ញុំទាំងអស់គ្នាជាសច្ចរិតហើយព្រះអង្គទ្រង់បានដំកើយើងខ្ញុំឡើងគុណអរគុណព្រះអង្គណាស់ដែលព្រះអង្គបានរៀបចំឲ្យកូនបានមកនៅក្នុងក្រុមគ្រួសាររបស់ផងព្រះអង្គនៅថ្ងៃនេះកូនសូមយាងវត្តមានរបស់ផងព្រះវិញ្ញាណគង់នៅជាមួយទូបង្គំយើងខ្ញុំធ្វើជាគ្រូលើទូបង្គំយើងខ្ញុំបើកសម្ដែងឲ្យទូបង្គំយើងខ្ញុំយល់ព្រះបន្ទូលដែលទូបង្គំយើងខ្ញុំនឹងពិចារណាជាមួយគ្នាទូបង្គំទូសូមដែលព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គសូមអញ្ជើញចូលចាប់អរគុណទ្រង់ឥឡូវយើងមើលទំនាក់ទំនងរបស់អ្នកជឿជាមួយនឹងព្រះនៅក្នុងខ31ដល់ខ33នៅក្នុងខនេះប្រាប់យ៉ាងដូចនេះដូច្នេះយើងនឹងថ្លែងប្រាប់ពីសេចក្តីនេះថាដូចម្ដេចបើសិនជាព្រះកាន់ខាងយើងតើអ្នកណាអាចទាស់នឹងយើងបានឯព្រះអង្គដែលមិនបានសំចៃទុកនៅព្រះរាជបុត្រាទ្រង់បង្កើតគឺបានបញ្ជូនទ្រង់ទៅជំនួសយើងរាល់គ្នានោះតើមានទំនួងអ្វីឲ្យទ្រង់មិនប្រទានគ្រប់ទាំងអស់មកយើងជាមួយនឹងព្រះច្បាប់ត្រាទ្រង់នោះផងតើអ្នកណានឹងចោទប្រដៅពីពួករើសតាមរបស់ព្រះបានត្បិតគឺជាព្រះហើយដែលទ្រង់រត់គេជាសោចចរិតអរគុណព្រះអង្គបងប្អូនមើលពីនៅក្នុងនេះប្រាប់ថាបើព្រះកម្មខាងយើងពាក្យថាកម្មខាងយើងមានន័យថាព្រះនៅខាងណានៅខាងយើងមែនទេអរគុណព្រះធ្វើដល់ម្ល៉េះឲ្យយើងដឹងថាព្រះកម្មខាងយើងបងប្អូននៅក្នុងខ7ដែលយើងរៀនរួចហើយនៅក្នុងខ3នៅក្នុងខ29ដល់30ពីព្រោះព្រះទ្រង់ស្គាល់យើងជាមុនព្រះស្គាល់យើងជាមុនព្រះអង្គបានតម្រូវយើងទុកជាមុនព្រះអង្គទ្រង់បានត្រាស់ហៅយើងហើយព្រះអង្គទ្រង់បានរាប់យើងជាសុចរិតហើយព្រះអង្គទ្រង់បានដំកើយើងឡើងនៅនគរឋានសួគ៌ដែលនៅអកាលជនិតបើព្រះធ្វើយ៉ាងដូច្នោះព្រះអង្គធ្វើយ៉ាងដូច្នោះសម្រាប់ជីវិតយើងមានន័យថាព្រះអង្គនៅខាងអីព្រះអង្គកាន់ខាងយើងបងប្អូនជាការដែលគួរឲ្យតក់ស្លុតណាស់បើប្រសិនជាយើងជាខ្មាំងសត្រូវនឹងអ្នកដែលមានអំណាចយ៉ាងខ្លាំងហើយអ្នកដែលមានកម្លាំងយ៉ាងខ្លាំងហើយយើងមានខ្មាំងសត្រូវយ៉ាងដូចនោះតែជាបងប្អូនគេថាអ្នកដែលមានកម្លាំងយ៉ាងដូចនោះហើយខ្មាំងសត្រូវនឹងប្រហែលជាសាតានប៉ុន្តែមិនមែនទេបើសិនជាបងប្អូនបើសិនជាអ្នកណាមិននៅខាងព្រះពីព្រោះអ្នកដែលមានអំណាចខ្លាំងបំផុតហើយកម្លាំងខ្លាំងបំផុតគឺជាព្រះមិនរះសាតានទេហើយបើសិនជាមនុស្សណានៅខាងរះសាតានគេត្រឡប់ជាអី
្មាំងសត្រូវហេព្រះហើយបើត្រឡប់ជាខ្មាំងសត្រូវនៃព្រះបងប្អូនបញ្ហាធំប៉ុន្តែសម្រាប់យើងយើងមិនមែននៅខាងខ្មាំងសត្រូវនៃព្រះទេយើងពីមុនជាខ្មាំងសត្រូវមែនប៉ុន្តែពេលដែលយើងបានទទួលជឿព្រះគ្រីស្ទយេស៊ូវទុកជាព្រះអង្គម្ចាស់ឥឡូវនេះយើងត្រឡប់ជាអីកូននៃព្រះយើងនៅខាងព្រះយើងនៅខាងព្រះដែលមានគ្រប់អំណាចព្រះជេស្តាព្រះដ៏មានកម្លាំងដ៏ខ្លាំងហើយព្រះនៃពិភពលោកទាំងមូលព្រះដែលបង្កើតពិភពលោកទាំងមូលដូច្នេះហើយយើងឃើញថាព្រះដែលបើព្រះទ្រង់បានយើងឃើញថាទំនាក់ទំនងរបស់ផងយើងជាមួយនឹងព្រះព្រះទ្រង់កាន់ខាងយើងពីព្រោះយើងនៅខាងព្រះអង្គហើយទ្រង់មិនមែនគ្រាន់តែកាន់ខាងយើងទ្រង់ក៏ជាព្រះដ៏ជាជំនួយនៃយើងបងប្អូនបើយើងមើលនៅក្នុងខនេះបានប្រាប់ឲ្យយើងបានដឹងថាបើសិនជាព្រះកាន់ខាងយើងតើអ្នកណាអាចតោះនឹងយើងបានបងប្អូនតើមានអ្នកណាអាចតោះនឹងយើងបានទេព្រះកាន់ខាងយើងព្រះជាអ្នកជួយយើងមានអ្នកណាអាចតោះនឹងយើងបានទេបងប្អូននឹកចាំពីគម្ពីរបានប្រាប់ឲ្យយើងបានដឹងអំពីដល់ក្នុងទំនប់ក្នុងកាងចំពោះ46ខ1ខគម្ពីរនេះខ្ញុំមានការពិសោធន៍ពេលដែលគេបៀតបៀនពេលដែលគេចាប់ខ្ញុំពេលដែលខ្ញុំផ្សាយដំណឹងល្អហើយពេលដែលខ្ញុំមានការភ័យខ្លាចជាខ្លាំងពេលនោះខ្ញុំនឹកឃើញខគម្ពីរនេះហើយខ្ញុំបានអធិដ្ឋានខ្ញុំដឹងថាព្រះព្រមជាជំនួយក្នុងគ្រាអាសន្នទោះបើអ្នកណាជួយមិនបានប៉ុន្តែព្រះអាចជួយបានហើយខ្ញុំបានអធិដ្ឋានខនេះហើយព្រះទ្រង់បានជួយខ្ញុំឲ្យរួចពីអ្នកដែលបៀតបៀនអ្នកដែលធ្វើទុកធ្វើបាបនោះហើយយើងឃើញនៅក្នុងខនេះប្រាប់ថាព្រះទ្រង់ជាទីពឹងជ្រោះហើយជាកម្លាំងនៃខ្ញុំជាជំនួយដែលនៅជាប់ក្នុងគ្រាអាសន្នបងប្អូនព្រះជាអ្នកដែលជួយយើងពីព្រោះយើងនៅខាងណាយើងនៅខាងព្រះអង្គតើមានអ្នកណាអាចនឹងមានអ្នកណាអាចនឹងតោះជាមួយនឹងយើងបានបងប្អូននឹកចាំពីការពិសោធន៍របស់ផងស្ដេចដាវីតទេមុនពេលដែលដាវីតធ្វើជាស្ដេចគាត់ជាអ្នកគង្វាលជាងហើយមានសត្វសាហាវដែលព្យាយាមដើម្បីធ្វើទុកគាត់មែនទេមកចាប់ជាមគាត់ហើយគាត់ធ្វើអីគាត់សម្លាប់មានន័យថាប្រងបានគាត់បាននិយាយថាគឺព្រះព្រមបានការពារគាត់ព្រះទ្រង់ប្រទានឲ្យគាត់មានជ័យជំនះលើសត្វសាហាវដោយព្រះប្រងគង់នៅជាមួយនឹងគាត់ហើយពេលដែលគាត់ទៅវាយជាមួយនឹងកូលីយ៉ាត់ដែលមានមាឌធំនោះយើងឃើញថាគាត់បានមានជ័យជំនះដោយសារអីដោយសារគាត់ទុកចិត្តលើព្រះពីព្រោះព្រះជាជំនួយនៃគាត់ព្រះទ្រង់ជាអ្នកជួយគាត់សូម្បីតែកូលីយ៉ាត់មាឌធំក៏ដោយប្រងបានប្រទានឲ្យគាត់មានអីជ័យជំនះហើយដាវីតបានទៅធ្វើការជាមួយនៅក្នុងវាំងជាមួយនឹងស្ដេចសូលហើយស្ដេចសូលប៉ុនសម្លាប់គាត់ចោលគាត់នឹងលំពេងប្រមាណដងប៉ុន្តែយើងឃើញថាគាត់បានអីគេចរួចគាត់បានជៀសរួចហើយស្ដេចសូលតាមសម្លាប់គាត់ជាច្រើនលើកច្រើនសារប៉ុន្តែយើងឃើញថាអ្នកនេះអាចដើរសរសេរថាព្រះព្រមជាជំនួយក្នុងគ្រាអីគ្រាមានអាសន្នហើយគាត់មិនបែកត្រង់តែប៉ុណ្ណឹងខាងទៀតបងប្អូននឹកចាំដាវីតបានត្រូវកូនគាត់
អាប់សឡំតាមសន្លប់គាត់ប៉ុន្តែព្រះនៅតែរក្សាការពារគាត់ពីព្រោះព្រះយើងឃើញថាទ្រង់ជាទីពឹងជ្រកនៃគាត់ព្រះទ្រង់កាន់ខាងដាវីតហើយព្រះនោះឯងសពថ្ងៃប្រងកាន់ខាងយើងកាន់ខាងអ្នកជឿដូច្នេះបងប្អូនពេលមានអាសន្នស្រែករោព្រះពីព្រោះព្រះអង្គទ្រង់ជាអីជំនួយតើអ្នកណាអាចតោះនឹងយើងបានពីព្រោះព្រះអង្គកាន់ខាងយើងអរអរគុណព្រះអង្គហើយយើងមើលតតទៀតបានប្រាប់ឲ្យយើងបានដឹងថាព្រះអង្គមិនមែនគ្រាន់តែកាន់ខាងយើងព្រះអង្គមិនមែនគ្រាន់តែជំនួយជាអ្នកជួយដល់យើងប៉ុន្តែព្រះអង្គទ្រង់ជាអ្នកគ្រប់គ្រងដល់យើងបងប្អូននៅក្នុងខគម្ពីរបានប្រាប់ឲ្យយើងបានដឹងតាមទៀតថាឯព្រះអង្គដែលមិនបានសំចៃទុកនៅបរិជ្ជបត្រាទ្រង់បង្កើតគឺបានបញ្ជូនទ្រង់ទៅជំនួសយើងរាល់គ្នានោះតើមានទំនងអ្វីឲ្យមានទំនងអ្វីឲ្យទ្រង់មិនប្រទៀនគ្រប់ទាំងអស់មកយើងជាមួយនឹងបរិជ្ជបត្រានោះផងបងប្អូនមើលនៅទីនេះព្រះដដែលដែលកាន់ថាកាន់ខាងយើងប្រងនោះឯងទ្រង់ជាព្រះដែលគត់គង់ឲ្យយើងមែនទេប្រងគត់គង់អ្វីដល់យើងឲ្យយើងនៅក្នុងខនេះប្រាប់ថាប្រងមិនបានសំចៃបរិជ្ជបត្រាគឺបញ្ជូនតោជាជំនួសយើងប្រងព្រះសុទ្ធបានត្រូវបញ្ជូនទៅសង្គត់នៅលើជើងឆ្កាងជាជំនួសអំពើបាបយើងអពើទុច្ចរិតរបស់ផងយើងប្រងត្រូវបញ្ជូនទៅសង្គត់ជាជំនួសយើងហើយបើព្រះអង្គមានព្រះរាជបុត្រាតែមួយហើយព្រះអង្គប្រទានឲ្យយើងបងប្អូនគិតថាពេលដែលយើងត្រឡប់ជាកូនព្រះអង្គហើយព្រះអង្គបោះបង់ចោលយើងព្រះអង្គគត់គង់ព្រះអង្គរក្សាអញ្ចឹងបាននៅក្នុងខខាងក្រៅបានប្រាប់ថាព្រះព្រះបានគត់គង់ឲ្យយើងនៅក្នុងគម្ពីរបាននិយាយអំពីរឿងរបស់ផងអាប់រ៉ាហាំហើយនិងអ៊ីសាដែលព្រះអង្គបង្កប់ឲ្យនាំអ៊ីសាទៅភ្នំមូរីយ៉ាថ្វាយជាយាចក្បូជាដោយព្រោះអាប់រ៉ាហាំគាត់បានសំចៃដល់កូនបានយកកូនទៅហើយពេលដែលធ្វើដំណើរជិតដល់ទីនោះអ៊ីសាបានសួរដល់ឪពុកថាឪពុកអើយហើយគាត់ឆ្លើយថាគាត់ឆ្លើយថាម៉េចអើកូនរួចវានិយាយថានេះមានផ្លើងនឹងអស់ហើយឯកូនជៀមសម្រាប់ដុតតើអោយណាគាត់សួរហើយយើងឃើញថាអាប់រ៉ាហាំគាត់ឆ្លើយនឹងកូនគាត់ថាកូនអើយកូនជៀមសម្រាប់ជាដង្វាយដុតនោះព្រះទ្រង់នឹងគាត់គង់អោយជាការពិតមុនពេលដែលគាត់សម្លាប់កូនគាត់ហើយទេវតានៃព្រះផាត់គាត់ហើយគាត់បានឃើញអីជាមចប់ស្នែងនៅចិត្តនោះជាការដែលព្រះទ្រង់បានគត់គង់ឲ្យគាត់ជំនួសសម្លាប់កូនគឺយកការកូនជាមនឹងមកសម្លាប់ជាជំនួសប៉ុន្តែនេះជានិមិត្តរូបអំពីព្រះដែលព្រះអង្គមានព្រះជបត្រាប្រងតែមួយហើយព្រះអង្គប្រទានព្រះជបត្រានោះមកដល់យើងហើយព្រះអង្គត្រូវសង្គត់នៅកន្លែងដែលអ៊ីសាក់ត្រូវថ្វាយយ៉ាងក្បោជានោះឯងហ
ហើយព្រះច្បាប់ត្រារបស់ផងព្រះនោះឯងទ្រង់ជាកូនជាមនៃព្រះដែលដោះបាបមនុស្សលោកហើយព្រះប្រទានព្រះគុណគង់សេចក្តីសង្គ្រោះព្រះគុណគង់យ៉ាងក្បោជាមកឲ្យយើងដើម្បីឲ្យយើងបានរាប់ជាសុចរិតនៅចំពោះព្រះដោយសារព្រះច្បាប់ត្រាព្រះបើព្រះប្រទានព្រះយេស៊ូវមកដល់យើងហើយព្រះរាជបុត្រាទ្រង់តែមួយហើយបងប្អូនគ្មានអ្វីទៀតដែលព្រះមិនប្រទានមកបន្ថែមឲ្យយើងទេក្នុងការដែលយើងរស់នៅក្នុងការដែលយើងដើរនៅក្នុងជីវិតនេះនៅឡើយព្រះគុណគង់ទាំងអស់ទាំងជីវិតទាំងប្រពោះផ្នែកខាងព្រលឹងវិញ្ញាណដល់យើងទាំងអស់គ្នាដែលជាកូនរបស់ផងព្រះដល់ព្រោះយើងមានទំនាក់ទំនងជាមួយនឹងព្រះព្រះកាន់ខាងយើងព្រះទ្រង់អកានខាងយើងហើយព្រះអង្គទ្រង់ជាជំនួយដល់យើងព្រះទ្រង់ជាអ្នកដែលគត់គង់ដល់យើងហើយព្រះទ្រង់ជាអ្នករាប់យើងជាសុចរិតបងប្អូនបានជានៅក្នុងខក្រោមបានប្រាប់ថាតើអ្នកណានឹងចោទប្រកាន់ដល់ពួករើសតាំងរបស់ព្រះបានតើមានអ្នកណាអាចចោទប្រកាន់ពីពួកអ្នករើសតាំងព្រះបាននៅក្នុងខកពីឆ្លើយថាគឺព្រះហើយដែលរាប់រាប់គេជាសុចរិតព្រះដែលរាប់យើងទាំងអស់គ្នាជាសុចរិតដោយសារសេចក្តីជំនឿជឿដល់ព្រះគ្រីស្ទយេស៊ូវដូច្នេះគ្មាននរណាអាចនឹងចោទប្រកាន់អាចនឹងកាត់ទោសយើងបានទេបងប្អូននឹកចាំឧទាហរណ៍បងប្អូននឹកចាំពីរឿងនៅក្នុងគម្ពីរសាករីតែយើងធ្លាប់ពិចារណាជាមួយគ្នានៅក្នុងសម័យមួយនោះមានសម្ដេចសង្ឃម្នាក់ឈ្មោះយេស៊ូវកំពុងតែឈួរនៅក្នុងវិហារហើយសាតាំងក៏នៅទីនោះដែរហើយសាតាំងនៅទីនោះក៏សាតាំងបានចោទប្រកាន់ដល់លោកហើយពីព្រោះពេលនោះយេស៊ូវក៏ស្លៀកពាក់ខោអាវកខ្វក់មែនទេខោអាវកខ្វក់ជានិមិត្តរូបពីអំពើបាបរបស់ផងលោកហើយសាតាំងបានតវ៉ាថាយេស៊ូវមិនសមនឹងដំណែងជាសម្ដេចសង្ឃនោះទេយេស៊ូវមិនសមជាដំណែងសមនឹងដំណែងរបស់លោកទេពីព្រោះលោកជាមនុស្សមានបាបប៉ុន្តែព្រះដែលគង់នៅទីនោះហើយប្រាប់បានបន្ទោសសាតាំងតាមរយៈទេវតាថាមនាលសាតាំងព្រះយេហូវ៉ាបន្ទោសឯងអឺព្រះយេហូវ៉ាដែលបានរើសក្រុងយេរូសាឡឹមទ្រាំស្ដីបន្ទោសឯងអឺប្រយោអានេះតើមិនមែនជាកន្ទុយអស់ដែលបានកញ្ឆក់ចែងពីផ្លើងទេឬបន្តមកគម្ពីរបានប្រាប់ឲ្យយើងបានដឹងថាគេសំលៀកបំពាក់កខ្វក់របស់យេស៊ូវត្រូវបានដោះចែងហើយគាត់បានបំពាក់ដោយសំលៀកបំពាក់ដ៏មានតម្លៃនឹងមានក្បាំងស្រាប់ក្បាំងក្បាលគេណាក្បាំងស្អាតនៅលើក្បាលផងនេះជានិមិត្តរូបដែលគាត់បានរាប់ជាសុចរិតដោយសារព្រះបន្ទូលនៃព្រះយេស៊ូវគ្រីស្ទឥឡូវនេះតើអ្នកណាអាចចោទប្រកាន់គាត់បានគម្ពីរបានឆ្លើយយ៉ាងច្បាស់ថាគ្មានអ្នកណាមួយសោះពីព្រោះព្រះបានរាប់គាត់ជាសុចរិតហើយបងប្អូនរឿងនេះຕົកជាຕົកជាគំរូដល់យើងសពថ្ងៃបងប្អូនຕົកឲ្យខ្មាំងសត្រូវរប
ស់យើងចោតប្រកាន់យើងចោះទុកឲ្យសាតាំងប្តឹងពីយើងទាំងអស់គ្នាចោះពីអំពើបាបយ៉ាងធំសម្បើមដែលយើងនៅតែមាននៅលើផែនដីនេះប៉ុន្តែយើងឃើញថាទុកពេលខ្លះទុកឲ្យចិត្តរបស់ផងយើងចោតប្រកាន់ពីយើងចោះពេលខ្លះយើងធ្វើយើងធ្វើខំយើងចាប់ចោតប្រកាន់ខ្លួនយើងប៉ុន្តែបងប្អូនការចោតប្តឹងទាំងអស់នោះគ្មានប្រយោជន៍អ្វីនៅក្នុងសាលាក្តីរបស់ផងព្រះឡើយពីព្រោះព្រះដ៏ជាចៅក្រមបានរាប់យើងទុកជាសុចរិតនៅក្នុងព្រះគ្រីស្ទរួចហើយអត់មានតំសោះបងប្អូនដឹងទេអរគុណព្រះនេះជាហេតុដែលយើងអរព្រគុណព្រះនេះជាហេតុដែលយើងមកដើម្បីថ្វាយបង្គំអរព្រគុណលើកសរសើរតម្កើងដល់ព្រះពីព្រោះយើងឃើញថាគ្មានអ្នកណាចោទប្តឹងពីពួករើសតាំងរបស់ផងព្រះបានទេពីព្រោះព្រះទ្រង់ពីព្រោះគឺព្រះហើយដែលទ្រង់បានរាប់យើងជាសុចរិតឥឡូវយើងមើលចំណុចទី2ពីខ34ដល់ខ36នេះទំនាក់ទំនងរបស់អ្នកជឿជាមួយព្រះគ្រីស្ទអម្បាញ់មិញជាមួយព្រះឥឡូវនឹងជាមួយនឹងព្រះគ្រីស្ទតើអ្នកណានឹងកាត់ទោសគេបានចោតប្តឹងផ្សេងកាត់ទោសផ្សេងបងប្អូនការចោតប្តឹងជាការដំបូងការកាត់ទោសគឺជាការបញ្ចប់នៅក្នុងសាលាក្តីនៅកន្លែងតុលាការកាលណាគេហុចសាលក្រមមកហើយគេសម្រេចថាអ្នកនឹងមានទោសឬអត់អាសាលក្រមនឹងអាចនឹងប្រាប់ហើយដល់ទីនេះយើងឃើញថាតើអ្នកណានឹងកាត់ទោសគេបានតើអ្នកណានឹងកាត់ទោសពួកអ្នកជឿបានពួកគ្រីស្ទានបានពួកអ្នកដែលព្រះរើសតាំងបានពីព្រោះអីនៅក្នុងខនេះបានប្រាប់ឲ្យយើងបានដឹងថាត្បិតព្រះគ្រីស្ទបានសូកួតជំនួសគេហើយបងប្អូនសារក្រមនៃការសម្រេចចិត្តចុងក្រោយតើអ្នកណានឹងកាត់ទោសគេបានក្នុងព្រះគ្រីស្ទនោះយើងគ្មានអីតោសោះយើងបានរៀនរួចហើយហើយព្រះយេស៊ូវបានទទួលតោជំនួសយើងរួចហើយមានអ្នកទទួលរួចហើយដូច្នេះយើងគ្មានតោសោះអរគុណព្រះអង្គនេះដោយព្រោះយើងមានទំនាក់ទំនងជាមួយព្រះគ្រីស្ទក្នុងព្រះគ្រីស្ទយើងអត់មានតោសោះហើយនៅក្នុងខក្រោមបានប្រាប់យើងថែមទៀតបងប្អូនមើលទៅខខាងក្រោមបានប្រាប់ថាតែថាទ្រង់រស់ឡើងវិញនោះមានទំនងជាងហើយទ្រង់គង់នៅខាងស្ដាំហើយជាអ្នកទួលអង្វរជំនួសយើងរាល់គ្នាបាទប្រងមិនក្រាន់តែសុគតជំនួសយើងប្រងយ៉ាងម៉េចប្រងមានប្រជញ្ញរស់ឡើងវិញហើយព្រះអង្គទ្រង់បានគង់ខាងស្ដាំព្រះវរបិតាហើយការងាររបស់ផងព្រះនៅទីនោះគឺអង្វរផងជំនួសយើងអតីតកាលមកយើងឃើញថាព្រះវិញ្ញាណអង្វរក៏ជំនួសពួកអ្នកជឿមែនទេនៅពេលដែលយើងមានសេចក្តីកំសោយយើងមិនដឹងថាអតិថានយ៉ាងម៉េចឥឡូវនេះមានព្រះយេស៊ូវមួយទៀតនៅផែនដីមានព្រះវិញ្ញាណជួយអង្វរក៏ជំនួសយើងនៅឋានសួគ៌យើងមានម្នាក់ទៀតនេះណាព្រះយេស៊ូវប្រងអង្វរក៏ជំនួសយើងនៅឋានសួគ៌ព្រះជាមេធាវីប្រងកាន់ខាងយើងដូច្នេះហើយបងប្អូនគ្មានអ្នកណាចោតអាចនឹងចោតប្រកាន់កាត់ទោសយើងបានទេទោះបើយើងកាត់ទោសខ្លួនយើងប៉ុន្តែចិត្តយើងកាត់ទោសយើងប៉ុន្តែគម្ពីរបានប្រាប់ថាព្រះធំជាងអីចិត្តយើង
មែនទេមែនយើងថាចាញ់និយាយលេងថាអីធំជាងចិត្តថា80បាទតែមែនទេនៅទីនេះគឺពីប្រាប់ថាព្រះធំជាងចិត្តយើងពីព្រោះព្រះអង្គបង្កើតអីចិត្តកំណត់យើងមកហើយបើព្រះអង្គអត់ទោសឲ្យហើយព្រះអង្គមិនរាប់ជាមានទោសហើយគឺវាអត់ហើយមែនទេដូច្នេះហើយគ្មានប្រព័ន្ធកាត់ទោសណានឹងកាត់ទោសយើងបានទេពីព្រោះនៅថ្ងៃចុងបញ្ចប់គម្ពីរបានប្រាប់ថាតម្រូវឲ្យមនុស្សស្លាប់ម្ដងចប់ជំនុំជម្រះហើយយើងទាំងអស់គ្នានឹងត្រូវឈួរនៅចំពោះមុខបល្ល័ង្គនៃព្រះហើយពីព្រះព្រះអង្គជំនុំជម្រះប៉ុន្តែសម្រាប់អ្នកជឿដល់ព្រះអង្គបល្ល័ង្គនៃការកាត់ទោសនោះមិនមែនជាបល្ល័ង្គនៃការកាត់ទោសទៀតគឺជាបល្ល័ង្គនៃព្រះគុណពីព្រោះពេលដែលយើងចូលទៅចំពោះព្រះចូលទៅដល់បល្ល័ង្គនៃព្រះគុណដោយក្លាហានពីព្រោះយើងបានទទួលសេចក្តីសង្គ្រោះហើយយើងបានរាប់ជាសច្ចរិតរួចហើយហើយបល្ល័ង្គនោះមិនមែនតោះនឹងយើងទៀតទេគឺជាអ្នកកាត់ខាងអីយើងជួយយើងអរគុណព្រះអង្គដូច្នេះតើអ្នកណានឹងអាចពង្រត់យើងចេញពីសេចក្តីស្រឡាញ់របស់ផងព្រះគ្រីស្ទបានសំណួរបានសួរនៅខខាងក្រោមខ35ថាតើអ្នកណានឹងពង្រត់យើងចេញពីសេចក្តីស្រឡាញ់របស់ផងព្រះគ្រីស្ទបានបើយើងមើលការរាយរាប់ទាំងអស់បាល់ខាងក្រោមមានខ្មាំងសត្រូវ17ដែលប្រឆាំងជាមួយនឹងយើងដែលចង់ពង្រត់ដែលចង់ផ្ដាច់យើងចាញ់ពីសេចក្តីស្រឡាញ់របស់ផនព្រះគ្រីឥឡូវយើងមើលទី1ខ្មាំងសត្រូវទី1បងប្អូនសូមនឹកចាំតើអ្នកណាអាចពង្រត់យើងចាញ់ពីសេចក្តីស្រឡាញ់នៃព្រះបានពីព្រោះព្រះដែលកាន់ខាងយើងប្រងអត់ប្រែព្រួលទេមែនទេសូមបៃតែសមោលនៃការប្រែព្រួលហើយព្រះអង្គសន្យាថាព្រះអង្គគង់នៅជាមួយយើងដរាបដល់អីបំពោះបំផុតកាលនេះជាសេចក្តីសន្យារបស់ផងព្រះអង្គដូច្នេះហើយបានជាយើងឃើញថាគ្មានខ្មាំងសត្រូវណាអាចនឹងបង្រត់យើងចេញពីសេចក្តីស្រឡាញ់នៃព្រះបានឡើយបងប្អូនយើងនៅក្នុងព្រះគ្រីស្ទមានទោសអស់ហើយសេចក្តីស្រឡាញ់យើងនៅក្នុងសេចក្តីស្រឡាញ់របស់ផងព្រះគ្រីស្ទមានតែណាបង្រត់យើងចេញពីព្រះគ្រីស្ទបាទទេហើយនៅទីនេះប្រាប់ឲ្យយើងដឹងពីខ្មាំងសត្រូវឥឡូវយើងមើលសេចក្តីទុកលំបាកសេចក្តីទុកលំបាកព្យាយាមបង្រត់យើងចេញពីព្រះពេលដែលយើងគ្រីស្ទានមានទុកលំបាកមានបញ្ហានៅក្នុងជីវិតពេលខ្លះយើងឃើញថាអូគេគិតថាសេចក្តីនោះឯងអាចនឹងបង្រត់យើងចេញពីព្រះប៉ុន្តែសូមនឹកចាំសូមនឹកចាំសូមឲ្យយើងបាននឹកចាំពីសេចក្តីទុកលំបាកនេះនៅគឺជាការដែលជួយយើងឲ្យយើងចម្រើនធំឡើងក្នុងព្រះគ្រីស្ទទេអញ្ចឹងបានជានៅក្នុងខគម្ពីរបានប្រាប់ឲ្យយើងបានដឹងថាសូមសរសើរដល់ព្រះដ៏ជាព្រះបិតានៃព្រះយេស៊ូវគ្រីស្ទជាព្រះម្ចាស់គឺជាព្រះវរបិតាដ៏មានសេចក្តីមេត្តាករុណាជាព្រះដ៏មានដ៏កំសាន្តចិត្តគ្រប់ចម្ពោះដែលទ្រង់កំសាន្តចិត្តយើងក្នុងគ្រប់ទាំងសេចក្តីវេទនាប្រយោជន៍ឲ្យយើងនឹងកំសាន្តចិត្តដល់អ្នកឯទៀតក្នុងអស់ទាំងសេចក្តីវេទនាគេបានដែរគឺដោយសារសេចក្តីកំសាន្តនោះឯងដែលព្រះបានកំសាន្តយើងស្រេចហើយដូច្នេះការទុកលំបាកដែលអ្នកជឿឆ្លងកាត់ជួយសូមយើងដើម្បីយើងអាចកំសាន្តចិត្តអ្នកណាដែលមានអីបញ្ហាស្តៀងគ្នានឹងយើងអាចកំសាន្តចិត្តបាន
បើខ្ញុំអាចឆ្លងកាត់ទុកលំបាកអញ្ចឹងផងខ្ញុំអាចកំសាន្តចិត្តរៀកឆ្លងកាត់ទុកលំបាកអញ្ចឹងបានទេអត់ទេតើតើអ្នកណាដែលមានទុកលំបាកយ៉ាងដូចនោះដូចគ្នាហើយគម្ពីរបានប្រាប់ឲ្យយើងបានដឹងព្រះយេស៊ូវបានប្រាប់យើងឲ្យយើងបានដឹងហើយថាអ្នកប្រងប្រាប់ថាដើម្បីឲ្យសេចក្តីសុខសាន្តខ្ញុំប្រាប់សេចក្តីនេះដើម្បីឲ្យអ្នករាល់គ្នាបានសេចក្តីសុខសាន្តដោយសារខ្ញុំនៅលោកីយ៍នេះនៅលោកីយ៍នេះនោះអ្នករាល់គ្នាមានសេចក្តីវេទនាឡើងវេទនាមែនប៉ុន្តែត្រូវសង្ឃឹមឡើងត្បិតខ្ញុំបានឈ្នះលោកីយ៍ហើយបងប្អូនប្រងបានប្រាប់យើងអាចជៀសរួចពីវេទនាយើងនឹងឆ្លងកាត់វេទនាដូចជាមនុស្សដទៃទៀតប៉ុន្តែឲ្យយើងមានសង្ឃឹមពីព្រោះអ្វីព្រះអង្គម្ចាស់នៃយើងឈ្នះលោកីយ៍ហើយប្រងបានឈ្នះលោកីយ៍ហើយហើយយើងក៏មានជ័យជំនះជាមួយនឹងព្រះអង្គអរគុណព្រះអង្គដូច្នេះគ្មានសេចក្តីដែលស្ទុកលំបាកណាអាចពង្រត់យើងចេញពីព្រះគ្រីស្ទបានគ្មានសេចក្តីវេទនាណាអាចពង្រត់យើងចេញពីព្រះគ្រីស្ទហើយគ្មានសេចក្តីបៀតបៀនសពថ្ងៃនៅផែនដីគេបៀតបៀនបងប្អូនគេថានចេះថានចុះដល់យើងទាំងអស់គ្នាប៉ុន្តែព្រះយេស៊ូវបានបង្រៀនយើងថាអ្នករាល់គ្នាមានពួរក្នុងការដែលគេអីក្នុងការដែលគេចេះគេបៀតបៀនហើយគេនិយាយបង្ខំពីគ្រប់ទាំងសេចក្តីអាក្រក់ពីអ្នករាល់គ្នាដែលព្រោះខ្ញុំដែលព្រោះព្រះយេស៊ូវហ្នឹងចូលមានអំណរប្រងកោយើងមានអំណរហើយមានអីហើយរីករាយជាខ្លាំងចុះត្បិតអ្នករាល់គ្នាបានរង្វាន់ជាធំនៅឋានសួគ៌ពីព្រោះគេធ្វើទុកដល់ពួកហោរាដែលនៅមុនអ្នករាល់គ្នាយ៉ាងដូច្នោះដែរដូច្នេះការបៀតបៀនដែលកើតមានឡើងដល់ជីវិតយើងដែលជាអ្នកជឿនាំឲ្យយើងបាត់អីបានពូដូច្នេះហើយនេះជាផែនការរបស់ផងប្រងដែលប្រងអនុញ្ញាតឲ្យកូនប្រងឆ្លងកាត់ការដែលវេទនាការបៀតបៀននោះឯងហើយតើសេចក្តីអត់ឃ្លានពង្រត់យើងចាញ់ពីសេចក្តីស្រឡាញ់នៃព្រះតើអាក្រាតអត់មានខោអាវតើអន្តរាយដាវនៅក្នុងគម្ពីរបានប្រាប់ឲ្យយើងបានដឹងបើយើងមើលនៅក្នុងខគម្ពីរខខាងក្រោមបានប្រាប់ឲ្យយើងបានដឹងថាដោយមានសេចក្តីចាយទុកមកថាយើងខ្ញុំត្រូវគេសម្លាប់វល់ព្រឹកវល់ល្ងាចដោយយល់ដល់ទ្រង់គេរាប់យើងទុកដូចជាជាមដែលសម្រាប់សម្លាប់បងប្អូនជាការពិតបងប្អូនពេលដែលយើងចាប់ផ្ដើមជឿព្រះអង្គបងប្អូនចាំព្រះយេស៊ូវចាក់យើងឲ្យទៅកដាលហ្វូមជាមកដាលហ្វូមស្វាងទៅកន្លែងអីកន្លែងខ្លួនចំដៃមកគេបាត់គេចង់ស្វាងវាហើយនឹងជាមវាចង់ស៊ីសត្វជាមប៉ុន្តែដំណឹងល្អប្រងឲ្យយើងទៅដល់ដំណឹងល្អយើងមានជ័យជំនះលើសត្វស្វាងមែនទេលើអ្នកដែលចង់បៀតបៀនបងប្អូននឹកចាំសប្តាហ៍ថ្ងៃខកពីនេះយើងគិតថាហើយបាននិយាយយ៉ាងដូចនេះបើបងប្អូនមើលសប្តាហ៍ថ្ងៃគ្រីស្ទានស្លាប់ស្ទើរតែរាល់ថ្ងៃនៅណៃជេរីខ្ញុំមើលព័ត៌មានថ្ងៃមុនស្លាប់រាប់រយនាក់អ្នកគ្រីស្ទានគេសម្លាប់ហើយបងប្អូនលើពិភពលោកស្លាប់រាល់ថ្ងៃដូចគម្ពីរបានប្រាប់ថាយើងខ្ញុំដូចជាជាមឯងសម្រាប់គេសម្លាប់មែនទេហើយទោះយើងឃើញថាទោះបើអន្តរាយដោយដាវក៏ដោយ
ប៉ុន្តែគ្មានអ្វីអាចនឹងពង្រត់អ្នកជឿចាញ់ពីព្រះគ្រីស្ទបានឡើយឥឡូវយើងមើលចំណុចទី3ចំណុចទី3ខ37ដល់ខ39នៅក្នុងខនេះប្រាប់ថាទេនៅក្នុងសេចក្តីទាំងនោះយើងខ្ញុំពិសេសលើសជាងអ្នកដែលមានជ័យជំនះទៅទៀតដោយសារព្រះអង្គដែលស្រឡាញ់យើងចំណុចទី3តំណាក់តំណងរបស់អ្នកជឿជាមួយកលៈទេសៈបងប្អូនកលៈទេសៈផ្សេងផ្សេងដែលកើតមានឡើងនោះគឺដើម្បីឲ្យយើងត្រឡប់ទៅជាអ្នកដែលពិសេសជាអ្នកមានជ័យជំនះពីព្រោះគ្មានអ្វីអាចបំរត់យើងចេញពីព្រះបានទេកលៈទេសៈដែលកើតមានឡើងដោយទុក្ខលំបាកវេទនាបៀតបៀនអត់ឃ្លានអក្រាតអន្តរាយដាវគឺសេចក្តីទាំងនោះនាំឲ្យពួកអ្នកជឿពិសេសជាអ្នកដែលមានជ័យជំនះដោយសារអីដោយសារទ្រង់ស្រឡាញ់យើងដោយសារព្រះគ្រីស្ទទ្រង់ស្រឡាញ់យើងព្រះទ្រង់ស្រឡាញ់យើងហើយយើងយើងក៏មានចំណែកក្នុងការរងទុក្ខជាមួយនឹងព្រះអង្គនៅក្នុងខកពីបានប្រាប់ភីលីបជំពូក1ខ29បានប្រាប់ថាត្បិតមានឱកាសបើកឲ្យអ្នករាល់គ្នាហើយមិនមែនគ្រាន់តែជឿដល់ព្រះគ្រីស្ទតែប៉ុណ្ណោះគឺឲ្យរងទុក្ខដល់ព្រះទ្រង់ដែរឃើញទេបងប្អូនយើងមិនគ្រាន់តែព្រមតែជឿដល់ព្រះអង្គប៉ុន្តែមានឱកាសបើកឲ្យកលៈទេសៈបើកឲ្យយើងរងទុក្ខជាមួយនឹងទ្រង់បងប្អូនដើម្បីយើងអាចនឹងនំកើងជាមួយនឹងព្រះអង្គរួមទុកជាមួយនឹងព្រះអង្គព្រះអង្គប្រើគ្រប់ការទាំងអស់ដើម្បីជួយយើងបានចម្រើនឡើងឲ្យយើងបានធំឡើងក្នុងព្រះគ្រីស្ទដូច្នេះហើយបើអ្នកណាមិនដែលរួមទុកជាមួយនឹងព្រះគ្រីស្ទទេបងប្អូនគេមិនអាចចម្រើនបានទេដូច្នេះរួមទុកទោះបើគេបៀតបៀនបងប្អូនសាច់ញាតិបងប្អូនអ្នកមិនជឿគេបៀតបៀនឬអ្វីក៏ដោយការឡើងនៅក្នុងជីវិតយើងអនុជួយយើងជាប្រដាប់ដែលព្រះប្រើគេសម្រាប់ជួយយើងឲ្យយើងចម្រើនឡើងក្នុងព្រះគ្រីស្ទអរគុណព្រះអង្គហើយគ្មានអ្វីណាមួយនៅផែនដីនៅឋានសួគ៌អាចនឹងពង្រត់យើងចេញពីសេចក្តីស្រឡាញ់នៃព្រះបានឡើយនៅក្នុងខកូពីប្រាប់ថែមទៀតថាត្បិតខ្ញុំជឿជាក់ថាទោះស្លាប់ឬរស់បងប្អូនខ្មាំងសត្រូវទៀតនៅទីនេះខ្មាំងសត្រូវនៅទីនេះយើងឃើញថាសេចក្តីស្លាប់សេចក្តីស្លាប់បងប្អូនសេចក្តីស្លាប់ជាខ្មាំងសត្រូវមួយដែលមានអំណាចជាងគេសេចក្តីស្លាប់ជាខ្មាំងសត្រូវមួយដែលមនុស្សទាំងអស់មានការភ័យខ្លាចមែនទេរួមទាំងយើងអ្នកជឿដែរប៉ុន្តែគម្ពីរហេព្រើរបានប្រាប់ថាទ្រង់ក៏ទទួលចំណាយសាច់ឈាមដូច្នោះដែរគឺដើម្បីបំផ្លាញអានោះដែលមានអំណាចលើសេចក្តីស្លាប់គឺជាអរៈដោយទ្រង់សព្វត់ហើយឲ្យបានប្រោសដល់ពួកអ្នកនោះដែលជាប់ជាបាបបម្រើគ្រប់មួយជីវិតដោយខ្លាចស្លាប់ឲ្យបានរួចចេញយើងទាំងអស់គ្នារួចចេញពីការភ័យខ្លាចសេចក្តីស្លាប់ពីព្រោះឥឡូវនេះយើងនៅក្នុងព្រះគ្រីស្ទយេស៊ូវបងប្អូនសេចក្តីស្លាប់ឥឡូវយើងមើលអាចពង្រត់យើងចាញ់ពីព្រះគ្រីស្ទបានទេគេអាចនឹងនៅ Middle East គេកាត់ក្បាលគេអាចនឹងបណ្ដាច់ឬក៏ពង្រត់ក្បាលចាញ់ពីដងខ្លួនបានប៉ុន្តែគេមិនអាចនឹងពង្រត់អ្នកជឿនោះចាញ់ពីណាពីព្រះគ្រីស្ទទេពីព្រោះពេលដែលគេស្លាប់គេទៅណាទៅឯព្រះអញ្ចឹងបានព្រះយេស៊ូវមានបន្ទូលថា
ការដែលខ្លាចកបខ្លាចមនុស្សដែលសម្លាប់បានតែរូបកាយពុតផុតពីនោះមិនអាចនឹងធ្វើអ្វីបានទៀតប៉ុន្តែឲ្យខ្លាចដល់ព្រះវិញដែលប្រងសម្លាប់ទៀតរូបកាយហើយពលិនបោះទៅណាទៀតរូបកាយនឹងពលិនហើយបោះទៅបាត់ផ្លែនរកអានោះបានត្រូវខ្លាចពីព្រោះអាមិនអាចនឹងយើងឃើញថាគ្មានអ្វីអាចបង្រត់អ្នកជឿចាញ់ពីព្រះបានទេទោះបើសេចក្តីស្លាប់ពីព្រោះសេចក្តីស្លាប់ដូចជានាំឲ្យគេចូលទៅក្នុងអីសរីល្អចូលទៅឋានសួគ៌ដែលប្រងទ្រង់រៀបចំសម្រាប់គេវិញហើយជីវិតរស់នៅបងប្អូននឹកចាំជាចូលជីវិតរស់នៅបងប្អូននឹកចាំហើយពីសេចក្តីស្លាប់ក៏អញ្ចឹងពីព្រោះយើងគម្ពីរបានប្រាប់ថាសេចក្តីស្លាប់អើយតើតន័យអាយណោះនៅឯណាហើយយើងគេអរប្រគុណដល់ព្រះអង្គដោយព្រោះព្រះប្រទានឲ្យមានជ័យជំជំនះអរគុណដល់ព្រះគ្រីស្ទដោយសារព្រះគ្រីស្ទយេស៊ូវយើងមានជ័យជំនះលើសេចក្តីស្លាប់ហើយបងប្អូននៅទីនេះប្រាប់ទៀតថាខ្មាំងសត្រូវនៅទីនេះជីវិតរស់នៅនេះឯងតែចង់គំរត់យើងចាញ់ពីអីព្រះគ្រីស្ទប៉ុន្តែគ្មានអីអាចគំរត់យើងបានហើយទីកម្ពស់ទីជំរៅឬក៏ពួកទេវតាពួកគ្រប់គ្រងពួកមានអំណាចទាំងអស់17យើងអាចមើលទាំងអស់នេះពួកទេវតានៃព្រះមិនអមិនបង្រត់យើងចេញពីព្រះទេទេវតាណាពួកមួយនោះទេវតាគឺពួកគ្រប់គ្រងពួកមានអំណាចខាងសេចក្តីគណិតដែលចង់បង្រត់យើងអីចាញ់ពីព្រះពួកអញ្ចឹងហើយយើងទាំងអស់គ្នាយើងតយុទ្ធមិនមែនតយុទ្ធនឹងសាច់ឈាមនឹងមនុស្សខាងសាច់ឈាមនេះទេតយុទ្ធនឹងពួកគ្រប់គ្រងពួកមានអំណាចពួកម្ចាស់នៃសេចក្តីងងឹតវិញហើយតោះនឹងអំណាចនៃសេចក្តីអាក្រក់ដែលនៅឋានសួគ៌អញ្ចឹងបានជាឲ្យយើងអធិដ្ឋានមែនទេទៅចំពោះព្រះអង្គដើម្បីឲ្យយើងមានជ័យជំនះបងប្អូននៅក្នុងខខាងក្រោមប្រាប់ថែមទៀតថាទោះបើការនឹងកើតឡើងនោះពុំអាចនឹងបង្រត់យើងចាញ់ពីសេចក្តីស្រឡាញ់របស់ព្រះដែលនៅក្នុងព្រះគ្រីស្ទយេស៊ូវជាព្រះអម្ចាស់នៃយើងរាល់គ្នាទៅបានឡើយប្រាប់២ដងអត់អាចបង្រត់យើងចាញ់ពីសេចក្តីស្រឡាញ់របស់ផងព្រះដែលនៅក្នុងព្រះគ្រីស្ទបានឡើយក្នុងព្រះគ្រីស្ទយេស៊ូវមានទោសសោះក្នុងសេចក្តីស្រឡាញ់របស់ផងព្រះគ្រីស្ទយើងនៅក្នុងព្រះគ្រីស្ទសេចក្តីស្រឡាញ់របស់ផងព្រះអង្គមិនអាចមានអ្នកណាបង្រត់យើងចេញពីព្រះគ្រីស្ទបានឡើយឥឡូវតើអ្នកណាអាចនឹងបង្រត់យើងបានបើព្រះកាន់ខាងយើងតើមានទំនងអ្វីដែលព្រះអង្គមិនប្រទានគ្រប់ទាំងអស់មកយើងបើយើងឃើញថាបើព្រះអង្គប្រទានព្រះជីវិតប្រាប់មកដល់យើងថាមានទំនងអីដែលព្រះអង្គមិនប្រទានគ្រប់ទាំងអស់មកសម្រាប់ជួយយើងតើអ្នកណានឹងចោតប្តឹងពីពួកអ្នកចោតប្តឹងហើយនឹងកាត់ទោសពួកអ្នករើសតាំងរបស់ផលព្រះបានគឺព្រះដែលរាប់យើងជាសច្ចរិតព្រះគ្រីស្ទបានសង្គត់ជាជំនួសយើងហើយតើអ្នកណាអាចបំរត់យើងចាញ់ពីសេចក្តីស្រឡាញ់របស់ផងព្រះគ្រីស្ទយេស៊ូវបានចម្លើយឆ្លើយថាអត់ទេដូច្នេះបងប្អូនហើយនឹងខ្ញុំមានការធានារ៉ាប់រួងនៃជ័យជំនះដោយព្រោះយើងនៅក្នុងព្រះគ្រីស្ទយេសូមសូមព្រះម្ចាស់ប្រទានប្រពោះសូមយើងមកអធិដ្ឋានជាមួយខ្ញុំបន្តិចព្រះម្ចាស់ជាព្រះនៃកូនអរគុណព្រះនៅព្រះបន្ទូលព្រះថ្ងៃនេះជាព្រះបន្ទូលដែលជួយ
ទូបង្គំយើងខ្ញុំឲ្យទូបង្គំយើងខ្ញុំម្នាក់ដែលជាកូនរបស់ផងព្រះអង្គបានទុកចិត្តនឹងការធានាអះអាងនៅជ័យជំនះដែលព្រះអង្គនឹងប្រទានដល់ទូបង្គំយើងខ្ញុំដែលជាកូនព្រះអង្គដោយព្រោះព្រះអង្គទ្រង់បានកាន់ខាងទូបង្គំព្រះអង្គទ្រង់បានរត់ទូបង្គំយើងខ្ញុំជាសុចរិតព្រះអង្គទ្រង់បានជួយគាត់គង់ឲ្យទូបង្គំគ្រប់ទាំងអស់ដែលទូបង្គំត្រូវការហើយព្រះអង្គទ្រង់បានជាព្រះដែលបានរក្សាទូបង្គំយើងខ្ញុំទាំងអស់គ្នាអូព្រះម្ចាស់សូមជួយទូបង្គំយើងខ្ញុំពេលដែលទូបង្គំយើងខ្ញុំឆ្លងកាត់ក្នុងជីវិតនេះជីវិតខ្វាំងសត្រូវជាច្រើនព្យាយាមពំរាប់ទូបង្គំយើងខ្ញុំចែងពីព្រះអង្គសូមកាន់ដៃទូបង្គំអរជាហើយសូមជួយទូបង្គំយើងខ្ញុំឲ្យអាចនឹងឆ្លងកាត់អស់ទាំងបញ្ហាផ្សេងផ្សេងនៅក្នុងជីវិតដើម្បីឲ្យទូបង្គំយើងខ្ញុំទាំងអស់គ្នាបានចូលទៅក្នុងសេរីល្អរបស់ផងព្រះអង្គនៅទីបំផុតគុណអរគុណព្រះអង្គសូមឲ្យព្រះបន្ទូលថ្ងៃនេះបានជាទីដាស់តឿនចិត្តកំសាន្តចិត្តលើកទឹកចិត្តទូបង្គំយើងខ្ញុំឲ្យនៅតែទុកចិត្តព្រះអង្គជានិច្ចទូបង្គំទូសូមនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គអរគុណព្រះអង្គសូមអរគុណដល់លោក